សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជាយោកីឡាករនីខ្មែរយើងឈ្នះហើយសៀទាំងអស់គ្នាបងប្អូនកីឡាករនីជើងខ្លាំងខ្មែរអាមេរិករូបនេះរាល់ពេលត្រូវចូលប្រកួតក្នុងទ្រង់ម្ដងម្ដងនាងតែងបង្ហាញពីភាពស្វាហាប់កីឡាករនីខ្មែរអាមេរិករូបនេះផងដែរមានឈ្មោះថាអែមសវណ្ណរីបានផ្ដួលកីឡាករនីអ៊ុយក្រែនឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី1នៅថ្ងៃទី7ខែធ្នូឆ្នាំ2018នេះសវណ្ណរីនឹងធ្វើឲ្យកក្រើកសង្វៀនដោយបង្ហាញវត្តមាននៅមុខទស្សនិកជនរាប់ពាន់នាក់នៅក្នុងព្រឹត្តិការណ៍ One Destiny of Champion នៅឯទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីអ្នកប្រដាល់យុទ្ធគុណចម្រុះ MMA របស់កម្ពុជាដើមកំណើតអាមេរិកអែមសវណ្ណរីបានយកឈ្នះកីឡាករនីអ៊ុយក្រែនដែលក្នុងទម្ងន់ 61.2 គីឡូក្រាមកីឡាករនីកូនខ្មែរនៅអាមេរិកអែមសវណ្ណរីបានចំណាយពេលត្រឹមតែមួយទឹកប៉ុណ្ណោះដោយប្រើកណ្ដាប់ដៃម៉ាត់ផ្ដួលដៃគូឲ្យសន្លប់ត្រឹមតែទឹកទី1នៅរិញគុនចម្រុះ One Championship ដែលកម្មវិធីនេះប្រព្រឹត្តទៅនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីកីឡាករដែលធំធាត់ក្នុងទឹកដីអាមេរិករូបនេះបានបង្ហាញសមត្ថភាពល្អទាំងបច្ចេកទេសនិងកម្លាំងទោះបីជាបង្ហាញខ្លួនជាលើកទី1ក្នុងសង្វៀនត្រង់នេះជាលើកដំបូងក៏ដោយចាគឺកីឡាករនីខ្មែរមួយរូបទៀតហើយដែលទទួលបានជ័យជំនះទៅលើកីឡាករនីអ៊ុយក្រែនគឺបានផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី1តែម្ដងយើងទាំងអស់គ្នាពិតជាមានមោទនភាពខ្លាំងមែនទែនជាពិសេសបងប្អូនដែលតែងតែគាំទ្រនៅកីឡាប្រដាល់ដាក់ក្នុងទ្រង់នេះចាគឺថាកូនខ្មែរយើងពីររូបគឺទី1បងច័ន្ទរតនាហើយមួយទៀតគឺបងអែមសវណ្ណរីគឺទទួលបានជ័យជំនះនៅក្នុងកម្មវិធី One Destiny of Champion គឺដូចគ្នានៅឯទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា